កូនទារូបអាក្រក់អរគុណហេសុំណត់តែបាយទាំងអស់គ្នាហេហេសម្រាប់ការជួយតែដៃតាមចង្វាក់ភ្លេងបាយមិញសូមរីករាយជាមួយនឹងខ្ញុំមកបាត់ទៀតCome on.
ខ្ញុំរំភើបមែនតើចា៎និយាយអត់ចង់ចាញ់ទេរួមផងជិះផងតែ 5 បតឡូកចាប់ជាណាបាទបតតែមិញហ្នឹងមិនបតទេបួនបតទេណាបួនសងសំងពីរញាក់ពីចា៎បាទរំហើយអស់ពីសមត្ថភាពរបស់ខ្លួនឯងថ្ងៃនេះដើម្បីបងប្អូនប្រជាពលរដ្ឋយើងទាំងអស់ដែលសិតតែជាអ្នកស្រឡាញ់និងគាំទ្រចា៎អញ្ចឹងថ្ងៃនេះគាត់ មានជាចំណងដៃចាប់បួនបាត់ហើយនឹងមានចាហើយអស់ពីសមត្ថភាពចានៅមានបន្តទៀតណាបាទសល់បាទទៀតកញ្ញាចានេះខ្ញុំនៅសល់បាត់ចម្រៀងពីរបាត់ទៀតពីរបាត់ទៀតបាទចាញាក់ទៀតដល់ញាក់ញាក់មកនោះចាមានញាក់ទៀតបាទបាទសុំអាក្បាច់អាក្បាច់ចុងក្រោយមិនយ៉ាងទីមកកន្លែងលីញាក់យកចុងឃើញហ្នឹងចុងឃើញហ្នឹងបងប្អូនអូខេអាឥឡូវទៀតដៃមួយបាទបាទខ្ញុំរត់ជូនណាអរនេះជារួមតាមចាប់ជារួមណាបាទ1 2 3 អូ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 អ
ដល់សំឡាប់បោកអីគេទៅពូបោកអីគេខ្សែក្បាត់ខ្ញុំនេះយល់យល់បាទបាទខ្ញុំរំអញ្ចឹងណាឮបាសឮសលេងបាទណាតែចេះឆ្ងល់ហេបងចាប់ជៀនរំរំអត់មានពាក់ស្បែកជើងបត់មកមិនសុខផ្លាប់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 ទៅវិញមានយកព្រេងកាឡាហិតទេចាអរគុណច្រើនបាទអរគុណកញ្ញាមានអ្វីបាទស្វាគមន៍ដល់ប្រិមិត្តរបស់យើងចានេះគឺជាថ្ងៃទី3របស់ពិធីបុណ្យអំទូកចាអមកសំពះព្រះខែហើយនៅក្នុងថ្ងៃនេះគឺនឹងខ្ញុំរំភើបនឹងសប្បាយរីករាយដែលឃើញវត្តមានពុកម៉ែបងប្អូនមកចូលរួមទស្សនាយ៉ាងច្រើនហើយជាពិសេសផ្ដល់នូវស្នាមញញឹមនៅស្នូតេដៃហើយនឹងគាំទ្រជាមួយនឹងកម្មវិធី Cambodia Beach របស់ស្រាប់ពីកម្ពុជាចាបាទអរគុណអរគុណ